ជម្រាបសួរពុកម៉ែបងប្អូនខ្ញុំគាត់ស្វាគមន៍មកកម្មវិធីថាងនិយាយចាច់បាទនេះខ្ញុំនាំរំពុកម៉ែបងខ្ញុំមើលយ៉ាងណា TF 120សេរីថ្មីបាទម៉ាស៊ីនស្អាតណាបងប្អូនខ្ញុំម៉ាស៊ីនស្អាតសេរីថ្មីបាទបាទបងប្អូនខ្ញុំបាទបាទកង់ថ្មីដៃស្អាតទឹកស្អាតអត់ទឹកបាទទឹកស្អាតមែនទេណាបងប្អូនខ្ញុំទឹកស្អាតបាទចង់បានមួយណាអាចផាត់ស្រួលបានអូខេបាទយ៉ាងណាបាទកង់ថ្មី2គ្រាប់អូខេបងប្អូនឲ្យតាគ្រប់គ្រាន់ឡើងតម្លៃតុនតុនបាទយ៉ាងណា120បាទអូខេមួយទៀតគឺអខី140បាទបាទនេះមិនសិនរើហើយបងប្អូនអរនេះបាទបាទគឺយើងអត់មានលាក់បាំងទេបាទគឺយើងប្រាប់ត្រង់ត្រង់បាទអូខេបាទតោះបងប្អូនអរនេះចង់បានអេគួរតាអខី140មួយទឹកបាទនៅស្អាតបាទសម្រាប់ទន់ទន់អាចនឹងដកបានបាទហើយមួយទៀតទៅតូនរឹងអខី140មួយទៀតហើយបាទអូខេបាទមិនសិននៅស្អាតបាទទឹកមកទឹកស្អាតណាស់មកឈុតឈូមកឈុតឈូបាទមានតម្លៃចាប់ពី6លានជាងឡើងបាទអានេះមិនសិនរើដូចគ្នាបាទបាទមិនសិនរើដូចគ្នាណាបងប្អូនអរនេះតោះរួចរាល់ឡើងបាទតម្លៃទន់ទន់បាទដៃនៅស្អាតទេបងប្អូនអរនេះបាទបាទអូខេអានេះយើងអត់បានប្រឆេះស្ដាប់ទេចាំវីដេអូក្រោយយើងនឹងប្រឆេះមួយមួយឲ្យស្ដាប់លេងនេះយើងថតទាំងអស់បងប្អូនមើលបាទមួយនេះទៀតគឺ RT 140ដូចគ្នាបងប្អូនអរនេះបាទ RT 140ដូចគ្នាបាទមិនសិនរើហូតហើយបាទមិនសិនស្អាតអូខេចាំបានហើយអាចទៅអ្នកត្រង់បានតម្លៃតុនតុនបាទហើយកង់កលាកាប់បាទអេមបាទតោះសម្រាប់ពុកម៉ែបងប្អូនដែលចង់បានគូវតា RT 140បាទអាចទៅអ្នកត្រង់មកថៃមីចាយបានបាទអូខេបងប្រុសគឺមកពីខាងកំពង់ចាមអូខ្ញុំស្នាំអូខេបាទឥឡូវនេះយើងនេះអានេះមកទឹកដែរបាទទឹកស្អាតបាទនេះបាទប្រសិនវារើរួចហើយបាទអូខេបាទស្អាតហើយបងនេះបាទថ្ងៃនេះគាត់កំពុងឆ្នាំកំពុងអមើបាទហើយកណ្ដោះមកទឹកអស់200សាដែរមកទឹកស្អាតអូខេបងនេះតោះចង់បានហើយអាចទៅដល់បានតម្លៃតុនតុនបាទស្អាតមែនទែនណាសម្រាប់ពុកម៉ែបងចង់បានរុះរន់ឡើងបាទរុះរន់ឡើងបាទតម្លៃម៉ាក់អេមប្រាប់សេរីតោះមានដល់ Facebook page ថៃវិចាយបាទតម្លៃតុនតុនបាទអូខេហើយបងសុថាអីនៅឆ្ងាយដឹកបានអត់ហ្នឹងខ្ញុំផ្សាយតាមឡានក្រុងអត់បងឡានក្រុងអត់តិចទេបាទអត់តតិចទេបាទអត់តាមខេត្តជាតិឆ្ងាយមិនដល់មិនដល់នេះទេឡានឈ្នួលឡានឈ្នួលយើងផ្សាយជាងបាទឡានក្រុងអត់តិចទេអូខេបងប្អូនអរនេះបាទតោះអាចមានដំណឹងមកថៃវិចាយបាទអរគុណច្រើនលោកគ្រានៅវីដេអូក្រោយបាយ